្ថបទកាបចំណងជើងក្មេងស្រីទំនើងសរសេរនិងអធិប្បាយដោយខ្ញុំបាទគិរីពួកក្មេងចៅមសៀតមីយ៉ាត់អនធំខ្លួនមិនតន់ទាល់គំនិតអនិច្ចាក្មេងហើយមកដេចប្រព្រឹត្តមិនគិតកិត្តិយសឈ្មោះជាស្រីមិនតន់ដោះសក់ខ្ចីលហកពើរៀនគិតឲ្យត្រូវស្ងួនពិសីវៃឆ្លោះទាត់ធាក់ប្រយោជន៍អីគួប្រឹងខ្មៀតខ្មៃទៅសាលាវៃនៅក្មេងណាស់ម្ចាស់ថ្លៃបងប្អូនប្អូនទាំងសងគួស្រវាក្រេបចំណេះឈ្នះអវិជ្ជាថ្លៃថ្លាវិសេសភ្លឺស្មារតីក្មេងគេដតីគេខំណាស់ម្ដេចប្អូនប្អូនច្បាស់តែខាងវៃឬប្អូនគិតថាជាតម្លៃទើបមិនសំចៃហែកហួរគ្នាក្មេងឯក្មេងកុំអត់ប្រយោជន៍នាំក្លិនអាសោចដល់គ្រួសារអវ័យឆ្លោះទាត់ធាក់ជេរប្រហានាំឲ្យញាតថាដៀលពូចពងឈ្មោះនាងជាស្រីអធន័យខ្ពស់មិនដឹកនាំគេឈ្មោះឲ្យធ្លាក់ផងភក់ជ្រាំកខ្វក់គឺភាពលងងសំយងជីវិតងងឹតសោន